monitor ត្រកូល Odyssey ស្រីថ្មីថ្មីចំនួន3 model ត្រូវបានប្រកាសជាផ្លូវការដោយ Samsung កាលពីពេលថ្មីថ្មីនេះជាមួយអេក្រង់រាងស្មើទំហំ24 inch 27 inch និង28 inch Odyssey G7 ជា model ទំហំ28 inch ដែលមានកម្រិតបង្ហាញដល់ 4K 144Hz 1ms គាំទ្របច្ចេកវិទ្យា HDR 400ក៏ដូចជា G-Sync របស់ Nvidia និង FreeSync Premiere Pro របស់ AMD ថែមទៀតផងចំណែក Odyssey G5 ជា model ទំហំ27 inch ប្រើប្រាស់អេក្រង់កម្រិត 2K 165Hz 1ms គាំទ្របច្ចេកវិទ្យា HDR 10មាន G-Sync និង FreeSync Premiereចុងក្រោយគេជា Odyssey G3 មានទាំងជម្រើសទំហំ24 inch និង27 inch មានកម្រិតបង្ហាញ Full HD 144Hz 1ms គាំទ្របច្ចេកវិទ្យា FreeSync Premiereប៉ុន្តែมันគ្រប់ត្រួត G-Sync និង HDR នោះទេរហូតមកដល់ពេលនេះ Samsung មិនទាន់បានបញ្ជាក់ពីតម្លៃរបស់ monitor នៅឡើយទេដូច្នេះយើងមានតែរង់ចាំតាមដាននៅពេលខាងមុខនេះទៀតប៉ុណ្ណោះក្រោយពីមានការចរចាគ្នាអស់មួយរយៈមកទីបំផុត Hyundai ទិញយក Boston Dynamics បានសម្រេចជាផ្លូវការហើយបើយោងតាមរបាយការណ៍បានឲ្យដឹងថា Hyundai បានចំណាយថវិកាដល់ទឹកខ្ទង់ 1.1 ពាន់លានដុល្លារឯណោះដើម្បីទិញយកក្រុមហ៊ុនផលិត robot ដល់ល្បីល្បាញមួយនោះនាពេលបច្ចុប្បន្ននេះ Hyundai មិនទាន់បានប្រាប់ពីគម្រោងផលិត robot ឬអ្វីថ្មីផ្សេងទៀតនៅឡើយដោយការពីមុនមក robot ទាំងនោះឃើញត្រូវយកទៅបញ្ជាឲ្យចូលកន្លែងគ្រោះថ្នាក់ដែលមនុស្សមិនអាចចូលទៅបានក៏ដូចជាប្រើសម្រាប់ជួយនាំផ្លូវអ្នកពិការភ្នែកជាដើមនៅពេលដែល OnePlus ប្រកាសប្រាប់ថាពួកគេនឹងលេបញ្ចូលគ្នាជាមួយ OPPo បន្ថែមទៀតបានធ្វើឲ្យអ្នកគ្រប់គ្រងនឹកស្មានថាវាគ្រាន់តែជាការចែករំលែកបុគ្គលិកនិងបច្ចេកវិទ្យាគ្នាប៉ុណ្ណោះយ៉ាងណាបើយោងតាមរបាយការណ៍លេចធ្លាយថ្មីមួយចង្អុលបង្ហាញឲ្យឃើញថា OnePlus បានក្លាយទៅជា Sub Brand ស្ថិតក្រោមការគ្រប់គ្រងរបស់ OPPo តែម្ដងអ្នកទាំងគ្នាភាគច្រើនក៏បានដឹងរួចមកហើយដែរថា OnePlus និង OPPo គឺនៅក្នុងក្រុមហ៊ុនធំតែមួយជាមួយគ្នាហើយពីមុនក៏ធ្លាប់បានចែកបច្ចេកវិទ្យាគ្នាប្រើដែរដោយឡែកលើកនេះពួកគេលែងសូវជាចង់លាក់បាំងហើយនឹងប្រកាសឲ្យអ្នកគ្រប់គ្រងបានដឹងកាន់តែច្រើនតែម្ដងតែគុំបារម្ភOnePlus នឹងនៅបន្តប្រើប្រាស់អុកស៊ីហ្សែន OS លើទីផ្សារសកលដដែលលើកលែងតែទីផ្សារចិនទើបបានប្ដូរទៅប្រើ Color OS របស់ OPPO ជំនួសវិញហើយខ្ញុំបាទគឹមលេងអរគុណដែលបានទស្សនាវីដេអូមួយនេះយើងនឹងជួបគ្នានៅលើវីដេអូថ្មីៗខាងមុខទៀត